តានាងចិញ្ចាមានវិការក្រក់ក្រៃយកឈើមកចងផ្ទៃធ្វើដូចជាមានកលធ្ងន់ចូលទៅស្រដីនៅពីអប្រិយកណ្ដាលជន់ថាព្រះដ៏មានបុណ្យព្រះស្រេចគង់នៅកន្តើយមិនកឹតដល់គាត់ខ្ញុំឲ្យលើកាន់តែចាស់ខែហើយមិនដាច់ទេសនាប្រងើយមិនកើតឡើយត្រង់ក៏ខ្ញុំមានអ្នកឯណាគេមករាសាជួយថែទាំសូមស្ដេចមេត្តាខ្ញុំក្នុងកាលគ្រាឥឡូវនេះអង្គនាងចិញ្ចាពូប៉ុណ្្នឹងដោយតេជានុភាពនៃរិទ្ធកំរើកដល់ព្រះអិនញោមព្រះអង្គខឹងហេតុអីបានជានាងចិញ្ចាទៅមូលប្រកាច់ដល់ព្រះសម្មាសម្ពុទ្ធដូច្នោះព្រះអិនក៏និមិត្តកណ្ដុលទៅឲ្យកាត់ខ្សែចងនៅរបូតជ្រុះធ្លាក់ដល់ដីនាងចិញ្ចាខ្លាចតេជាអំណាចព្រះចិនស្រីដល់ពេលខ្លាចគេដឹងរឿងអញ្ចឹងចេញទៅផុតមិនផាត់បានប្រមាណផងញោមនាងចិញ្ចាតាណាបធោនីសោពញោមឃើញទោះប៉ុណ្ណឹងសេចក្តីអាក្រក់ដែលនាងចិញ្ចាធ្វើជាមួយនឹងព្រះសម្មាសម្ពុទ្ធហើយព្រះសម្មាសម្ពុទ្ធពេលដែលព្រះអង្គសម្ដែងធម៌អញ្ចឹងស្ដាប់ព្រះនាងចិញ្ចាមកអញ្ចឹងដឹងព្រះអង្គថាម៉េចឯងញោមព្រះអង្គថាមនីនាងចិញ្ចារឿងនេះមានតែយើងពីរអ្នកទេទើបដឹងណាឥឡូវបើព្រះអង្គសម្ដែងតែអេអាត្មាមិនបានធ្វើទេញោមអត់ជឿទេអូនអាត្មាអញ្ចឹងទៅមកស្ទើអញ្ចឹងញោមថាអេអាត្មាមិនបានជឿទេញោមអត់ជឿទេទៅបីជឿក៏បានតែពាក់កដាលហើយចុះម៉េចទេដល់អញ្ចឹងទៅព្រះអង្គថារវាងរឿងនេះមានតែយើងពីរអ្នកទេទើបដឹងយ៉ាងម៉េចសុទ្ធិអសុទ្ធិព្រះអង្គបានប្រព្រឹត្តក្តីមិនប្រព្រឹត្តអីបរិសុទ្ធមិនបរិសុទ្ធក្តីគឺព្រះអង្គថាមានតែព្រះអង្គនេះអ្នកដឹងអញ្ចឹងព្រះអង្គអត់បានធ្វើផងសេចក្តីនឹងក្តៅក្ហាយដល់ព្រះអិនព្រះអិននឹងនិមិត្តកដោញោមឲ្យកាត់ចូលទៅកាត់ខ្សែនឹងចូលតាមប្រឡោះណាឯញោមនាងចិញ្ចាចំៃនោះអាត្មាមិនដឹងដែរក៏ប៉ុន្តែទៅកាត់នៅក្បាលពោះនោះធ្លាក់មកស្ទាប់តែគេថាអេនាងចិញ្ចាព្រោះល្បិចតាបាបប៉ុណ្ណឹងឯញោមអំពើអាក្រក់ដែលធ្វើនឹងព្រះសម្មាសម្ពុទ្ធប៉ុណ្ណឹងឯញោមទីបំផុតទៅនាងចិញ្ចាបធូនីសោកញោមនឹងដោយអំណាចនៃសេចក្តីអាក្រក់ឃើញទេហើយដល់ពេលធ្លាក់ខ្លួនប៉ុណ្ណឹងអំពើអាក្រក់ប៉ុណ្ណឹងសួរថាងាយនឹងបានរើរួចពីអាបាយភូមិទេនៅអវជ័យនៅរួចទេថាមិនងាយទេអញ្ចឹងខ្ញុំប្រកាសអាត្មាភាពក៏សន្មតថាបញ្ចប់ប៉ុណ្េះឯងសូមអនុមោទនាជីវិតយើងតែខំច្បិចធ្វើបន់ក្រែងបានជាតុនតទៅជាតិមុខបន់នោះនឹងផ្ដល់ផលជាក្តីសុខជាតិនេះជាតិមុខសោកស្អិតប្រែខ្លាយបើធ្វើកម្មខ្មៅខ្លៅអត់បញ្ញាដែលនឹងបានផ្លែផ្កាទុកក្តៅក្រហាយដេកដើរមិនសុខរៀងរាល់យប់ថ្ងៃក្រោយធ្លាក់
គ្មានអ្វីកង្ខាធ្វើល្អបានល្អនេះហើយជាក្រិតបើធ្វើទុច្ចរិតផលពិតសោកាបើធ្វើអកុសលមានសុខឯណាជាបានផ្លែផ្កាជាទុកសៅមកដល់ហើយដល់ហើយដល់ពេលហើយអសប្រងហើយស្ដាប់ព្រះធម៌ជីវិតមានលើត្រូវសាល្អព្រះធម៌បោះបងគូត្រង់ត្រាប់ពេលនេះជាពេលសំគូណាមានព្រះគុណម្ចាស់ខ្លែងសាសាប់សោកសាធុងជន់ត្រង់ត្រាប់ស្ដាប់ក្រត់បានជាច្បាប់កាត់បញ្ញាបោះពិតព្រះគុណថ្លៃបបសូមប្រទានធំវិសេសថ្លាបរិស័ទប្រស្រី
មកត្រីត្រាសូមទានករណាទាំងទូនមានអនុមោទនីនមត្ថុរតនតយាសវណ្ដាមីទូព្រះបង្គំខ្ញុំព្រះអង្គក៏សូមកំបាំងអញ្ជលីក្រាបបង្គំនមស្ការចំពោះព្រះចំបីនៃបត្រៃរតមានព្រះពុទ្ធរតនៈបឋមរតនៈនិងវសង្ឃរតនៈដែលជារតនៈដល់ឧត្តុង្គឧត្តមប្រសើរថ្លៃថ្លានៅក្នុងលោកទូព្រះបង្គំខ្ញុំបករណាសូមព្រះអរំរាជានុញ្ញាតក្រាបថ្វាយបង្គំសម្តេចព្រះមហាសង្ឃរាជទាំងពីរគណៈសម្តេចសង្ឃនាយកសម្តេចសង្ឃនាយករងសម្តេចរាជាគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈក៏សូមចម្រើនពរដល់អាដាមហឹមឆែមទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាក៏ដូចជាញាតិញោមពុទ្ធបរិស័ទដែលជារដ្ឋមន្ត្រីអនុរដ្ឋមន្ត្រីរដ្ឋលេខាធិការអនុរដ្ឋលេខាធិការនិងអាដាមលោកជំទាវញាតិញោមដែលអញ្ជើញមកអំពីតាមបណ្ដាក្រសួងក៏ដូចជាចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទសិលវ័នសិលវតីដែលបានគ្រប់អញ្ជើញមកចូលរួមនៅក្នុងសាលវិលាឱកាសនេះដើម្បីបានចូលរួមស្ដាប់នៅព្រះសធម្មដែលជាពាក្យទូន្មានប្រៀនប្រដៅនៃអង្គសម្ដេចព្រះសម្មាសម្ពុទ្ធនៅក្នុងកម្មវិធីនីតិព្រះពុទ្ធសាសនាផ្សារភ្ជាប់នឹងសង្គមនៃក្រសួងធម្មការនិងសាសនាក្រោមកំណត់ប្រួយផ្ដើមដ៏គង់ពោះរបស់សម្ដេចអគ្គមហាសេនាបតីលោកជួនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចគតិប្រិតបណ្ឌិតវណ្ណរនីហ៊ុនសែនដែលកម្មវិធីផ្សាយរបស់យើងក៏មានការរៀបចំក្រោមការដឹកនាំដោយផ្ទាល់ពីអាដាមទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាដែលបានសហការរួមជាមួយនឹងអគ្គនាយកដ្ឋានវិសុទូរទស្សន៍រដ្ឋនិងឯកជនអញ្ចឹងក៏ចូលទៅដល់ពគាថានៃពុទ្ធគាថាទី2ណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបដិកច្ឆេតੰកយិរាយ៉ាងចញ្ញាហេតមត្តណោភាសាបាលីលោកថាអញ្ចឹងស្ដាប់មិនបានទេញោមណាហ្នឹងហើយចឹងដែលក្តីខ្មែរហ្នឹងលោកសំដែងថាដឹងថាកម្មណាជាប្រយោជន៍ដល់ខ្លួនហើយគួរប្រញាប់បញ្ញាធ្វើនៅកម្មនោះឲ្យបានមុនគេនេះក្តីខ្មែរលោកសំដៅទៅលើណាបើកម្មណាយើងធ្វើទៅវាបានប្រយោជន៍អាហ្នឹងយើងក៏ប្រញាប់ធ្វើនៅកម្មនោះឲ្យបានមុនគេឲ្យបានរួចរាល់ណានៃសក្តីនៃពគាថាហ្នឹងអញ្ចឹងតើវាមាននៃទលំទលាយជ្រាលជ្រៅយ៉ាងណាបន្ថែមអំពីនឹងអាភិបនិងអរតនីណានិមន្តទៅដល់ព្រះគ្រូធម្មកិត្តិយសសិនម៉ាប់ណាភិក្ខុរសាការនៅវត្តឥណ្ឌូកម្ពុជាខាងសង្កាត់ព្រៃវែងខណ្ឌកោអញ្ចឹងក៏សូមអរតនីនិមន្តលោកគ្រូដើម្បីបានជួយពង្រាយសេចក្តីនៃបញ្ញុលទៅដល់ឯកឧត្តមលោកជំទាវញាតិញោមហាពុទ្ធបរិស័ទបានជាទីសន្តាប់បានយល់ច្បាស់នៅក្នុងពគាថានឹងកណាសូមអរតនានិមន្ត
្រះបង្គំសូមព្រះបរមរាជានុញ្ញាតក្រាបថ្វាយបង្គំសម្តេចព្រះអភិសរិយសុគន្ធាមហាសង្ឃរាជាធិបតីកតេឧទ្ទេសបណ្ឌិតសម្តេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្រោមល្អង្គធលីព្រះបាទសូមក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងព្រះគ្រូឋានាព្រះចៅអធិការព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមចម្រើនពរអាយដាមហើមឆែមទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាដែលបានអញ្ជើញចូលរួមជាអធិបតីភាពដ៏ខ្ពង់ខ្ពស់ក្នុងកម្មវិធីនេតិពុទ្ធសាសនាផ្សារភ្ជាប់និងសង្គមនៅក្នុងថ្ងៃនេះដោយកម្មវិធីនេតិព្រះពុទ្ធសាសនាផ្សារភ្ជាប់និងសង្គមនេះនៃក្រសួងធម្មការនិងសាសនាក្រោមគំនិតផ្ដួចផ្ដើមដ៏ខ្ពង់ខ្ពស់បំផុតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដោយអស់លោកអ្នកញាតិញោមបានស្ដាប់ជារៀងរាល់ថ្ងៃឧបោសថសីលគឺសីលធំមាន15កើតនិង15រោចជារៀងរាល់ថ្ងៃនៅក្នុងថ្ងៃនេះដែរទូព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពដែលមានទូននីតិថ្លាថ្លែងសម្ដែងពធទេសនាដោយបានមានការរៀបចំប្រធានបទដែលទទួលបាននៅក្នុងថ្ងៃនេះអំពីពុទ្ធដីកាដែលព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាបដិកច្ចេតੰករិយាយ៉ាងចញ្ញាហិតមត្តនោប្រែថាដឹងថាកម្មណាមានប្រយោជន៍ដល់ខ្លួនគួរបញ្ញាប់បញ្ញាលធ្វើនៅកម្មនោះឲ្យបានមុនគេជាធម្មតាទេអស់លោកអ្នកញាតិញោមជាពុទ្ធបរិស័ទដែលជាអ្នកកាន់ពុទ្ធសាសនាបានដឹងច្បាស់ហើយថាបើទោះបីថាមិនបានកាន់ពុទ្ធសាសនាក៏ដឹងថារបស់ណាដែលជាប្រយោជន៍ហើយក៏របស់ណាដែលវាមិនមានប្រយោជន៍ដែរជាដំបូងអាត្មាភាពក៏សូមបកស្រាយអំពីពាក្យថាកម្មពាក្យថាកម្មអមតនេះមិនមែនកម្មកង់កម្មម៉ូតូកម្មឡាននោះទេកម្មកន្លែងនេះគឺបញ្ជាក់អំពីអំពើគឺជាទង្វើការធ្វើហើយបន្ទាប់ពីធ្វើនឹងទទួលបានលទ្ធផលបើទោះបីថាពេញចិត្តក៏ដោយមិនពេញចិត្តក៏ដោយវាកើតចេញអំពីទង្វើគឺការធ្វើរបស់អស់លោកអ្នកញាតិញោមខ្លួនឯងហើយកម្មនេះទៀតសោតដែលក្នុងប្រគាថានេះអង្គសម្តេចព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងឲ្យថាបើដឹងថាកម្មណាដែលមានប្រយោជន៍ដល់ខ្លួនគួរបញ្ញាប់បញ្ញាលធ្វើនៅកម្មនោះឲ្យបានមុនគេចឹងចំណុចនេះបានបញ្ជាក់ប្រាប់ញាតិញោមឲ្យថាបើដឹងចំណុចណាឬក៏រឿងហេតុណាដែលមានប្រយោជន៍មានផលដល់អស់លោកអ្នកគួរតែធ្វើរឿងហ្នឹងមុនគេជាទូទៅអ្នកណាក៏ដូចជាអ្នកណាដែរការធ្វើសុទ្ធតែចង់បានផលត្រឡប់មកវិញទាំងអស់ក៏ប៉ុន្តែពេលខ្លះការធ្វើនោះគឺវាខុសអំពីអ្វីដែលខ្លួនឯងចង់បានខុសអ្វីដែលខ្លួនឯងចង់បានពេលខ្លះធ្វើទៅតាមការនឹកឃើញដោយមិនបានត្រិះរិះពិចារណាថាទង្វើនេះ
វាទទួលបានផលជាទីគប់ចិត្តឬមិនជាទីគប់ចិត្តនោះគឺមិនបានពិចារណាច្បាស់លាស់ទេអាចនិយាយបានថាចេះតែធ្វើទៅអាចនឹងនិយាយបានថាមិនសូវជាមមាញឹកអីផ្សេងផ្សេងក៏ចេះតែធ្វើទៅអញ្ចឹងត្រង់ចំណុចនេះបានបញ្ជាក់ប្រាប់អស់លោកអ្នកញាតិញោមឲ្យថាបើដឹងថាដាំពូជហើយទទួលបានផលពូជនោះវាល្អគប់ចិត្តគួរតែខំធ្វើចាំបានពតណាអញ្ចឹងតើធ្វើនោះធ្វើនៅអីខ្លះតើបាននាំសុខឲ្យខ្លួនឯងទាំងគ្រួសារនិងសង្គមជាតិធ្វើដើម្បីជារួមគិតរួមធ្វើរួមគឺដើម្បីបានសុខទាំងអស់គ្នាបានផលជាប្រយោជន៍រួមទាំងអស់គ្នាដោយយើងមិនរំពេពិចារណាថាអ្នកណាកើតទុកក្តៅក្រហាយដល់នៅសក្តីលំបាកយ៉ាងណានោះគឺខ្ញុំមិនខ្វល់សំខាន់គឺខ្ញុំបានសក្តីសុខអាហ្នឹងក៏អត់កើតដែរបើតាមភាសាអាយដាមទេសរតន្ត្រីថ្មបានឃើញនៅតាមបណ្ដាញប្រព័ន្ធអាយដាមទេសរតន្ត្រីមានភាសាថាងារយើងមានហើយខំធ្វើទៅចាំបានពោអាយដាមបានចេញជាសារហ្នឹងថាងារយើងមានហើយអញ្ចឹងយើងខំធ្វើទៅដូចនេះទាញមកវិញថ្មចង់បញ្ជាក់ប្រាប់ញាតិញោមថាជីវិតដែលយើងរស់មានសពថ្ងៃនេះកើតមកនេះឪពុកម្ដាយនិងធម្មជាតិបានផ្ដល់ឲ្យយើងហើយអញ្ចឹងហើយយើងខំធ្វើទៅធ្វើអីខ្លះធ្វើនៅក្នុងថ្ងៃនេះទូព្រះបង្គំខ្ញុំប្រកាសអាត្មាភាពមាន4ចំណុចសម្រាប់ប្រគេននិងចែកជូនអស់លោកអ្នកញាតិញោមដើម្បីត្រិះរិះពិចារណាទី1គឺសទ្ធាឲ្យមានការជឿហើយការជឿនោះទៀតសោតការជឿប្រកបទៅដោយបញ្ញាចាំបានប៉ុណ្ណាការជឿប្រកបទៅដោយបញ្ញាជឿទៅលើអ្វីខ្លះដើម្បីជាប្រយោជន៍ដល់យើងមុនគេត្រូវគិតបន